បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយហើយខ្ញុំនឹងធ្វើវីដេអូមួយតកតងជាមួយនឹងរឿងប្រសិនកវត្តចេះកុំឲ្យខាតពេលយូរសូមតាមដានអ្នកគ្នាទេពធីតាសំដៅទៅលើកូនស្រីទេវតាឬស្រីទេពតាព្រះអិន គឺជាព្រះនាមទេវរាជជាអធិបតីនៃពួកទេវតាដែលឋានត្រៃត្រឹងសួគ៌ជាអ្នកមានអំណាចទ្រតាលើគេនៅឋានលើព្រះនាមព្រះអិនមានច្រើនដូចជាព្រះឥន្ទ្រាព្រះឥន្ទ្រាធរាជអមរិនអមរេនព្រះភ័ក្រគឺសំដៅទៅលើមុខស្ញប់ស្ញែងមានន័យថាកោតខ្លាចខ្លាចក្រែងឬក្រែងក្នុងចិត្តសោយទីបង្គត់សំដៅទៅលើស្លាប់ឬក៏មរណភាពឬក៏ការបាត់បង់ជីវិតអគ្គមហេសីគឺជាប្រពន្ធរបស់ស្ដេច ពិស្ណុកាគឺជាទេវតាខាងជាងជាអ្នកសម្រេចកិច្ចការថ្វាយព្រះអិនថ្ងៃមួយមាននាងទេពធីតាប្រាំអង្គស្ថិតនៅឯប្រាសាទព្រះអិនបានហោះមករត់ប្រឡែងគ្នាលេងនៅឋានកណ្ដាលបានឃើញផ្កានៅសួនច្បារតាលឹមសេងរីស្គូស្គីប្រុងព្រាតក៏បបួលគ្នាចូលទៅក្នុងសួននោះ ទេពធីតាម្នាក់ឈ្មោះនាងទិព្វសូដាច័ន្ទក៏បានបេះផ្ការបស់តាលឹមសេងប្រាំមួយតោងព្រោះផ្កានោះមានក្លិនក្រអូបផ្សាយល្អចំណែកទេពធីតាឯទៀតបានដើរលេងពីពេញក្នុងសួនច្បារនោះដែរតែឥតបានកាច់ផ្កាលេងទេលុះត្រឡប់ទៅដល់ឋានទេវតាវិញទេពធីតាសូត្រង់ក៏បានទូលព្រះអិនពីរឿងនាងទិព្វសូដាច័ន្ទលួចបេះផ្កាគេព្រះអិនក៏ទ្រង់ប្រន់ទាទោសទិព្វសូដាច័ន្ទឲ្យចុះមកឋានកណ្ដាលនៅជាមួយមនុស្សចំនួន 6 ឆ្នាំនិងត្រូវធ្វើជាប្រពន្ធតាលឹមសេងទៀតផងនាងទិព្វសូដាច័ន្ទកាលបើបាននៅជាមួយតាលឹមសេងយូរមកនាងសង្កេតឃើញសេចក្តីលំបាកវេទនារបស់តានិងចិត្តស្មោះត្រង់របស់គាត់ក៏កើតមានចិត្តអាណិតតាខ្លាំងទើបរកមធ្យោបាយដោះបំណុលឲ្យតាលឹមសេងជាប្តីនាងបានត្បាញសំពត់សូត្រលក់ព្រមទាំងបង្ហាត់បង្រៀនវិជ្ជាត្បាញនេះដល់អ្នកស្រុកថែមទៀតផងមិនយូរប៉ុន្មានតាលឹមសេងក៏បានឡើងជាអ្នកមានម្នាក់មានអំណាចនិងគេរាប់អានច្រើន ប្រមាណមួយឆ្នាំក្រោយមកនាងទិព្វសូដាច័ន្ទបានបត់ប្រុសម្នាក់ទីរុនេះរពឹសពន់ពេកនៅពេលដែលវាចេះវាជិះជីកដីធ្វើជាកំពែងការពារពេលចេះអង្គុយវាគូលេងនៅលើដីធ្វើជារូបសត្វរូបមនុស្សគឺថាវាចូលចិត្តគូលេងឥតចេះខ្ជិលឥតឈប់ឈរវាជាក្មេងពុំចេះនៅស្ងៀមមួយស្របក់ណាសោះឡើយអាស្រ័យហេតុដូច្នេះទើបម្តាយដាក់ឈ្មោះថាព្រះពិស្ណុកា លោកកុមារមានវ័យ5ឆ្នាំនាងទិព្វសូដាច័ន្ទក៏ត្រូវផុតកំណត់ការប្រន់ទាទោសរបស់ព្រះអិនហើយក៏ដល់ពេលនាងត្រឡប់ទៅឋានលើវិញដែរដើម្បីរំលឹករឿងនោះដល់តាជាប្តីនាងក៏បេះផ្កាចំនួន 6 តោងយកទៅដាក់នៅលើខ្នើយដេករួចក៏ហោះទៅកាន់ឋានព្រះអិនវិញដំណើរពីព្រះពិស្ណុកាវិញអ្នកខំរកម្តាយគ្រប់ច្រកល្ហកអស់ហើយប៉ុន្តែឥតបានដឹងថាម្តាយទៅណាសោះ កុមារក៏កាត់ទុករកទីបំផុតគ្មានទើបថ្ងៃមួយសួរឪពុកថាម្តាយខ្ញុំជាអ្វីឪពុកឆ្លើយថាម្តាយកូនឯងជាទេពធីតានាងត្រូវមកនៅក្នុងឋានមនុស្សយើងនេះត្រឹម 6 ឆ្នាំទេឥឡូវនាងត្រឡប់ទៅឋានទេវតាវិញហើយឋាននោះនៅឆ្ងាយណាស់ឪពុកមិនដឹងថាម្តាយកូនឯងនៅត្រង់ណាទេកុមារនៅស្ងៀមប៉ុន្តែចេះតែនឹកមករកម្តាយឥតមានភ្លេចក៏សម្រេចចិត្តថាចេញទៅរកម្តាយឲ្យទាល់តែឃើញ ទោះបីឪពុកខំខាត់យ៉ាងណាក៏ដោយក៏កុមារពុំយល់ស្របតាមជាដាច់ខាតព្រះពិស្ណុកាកុមារបានធ្វើដំណើរចេញទៅដើរកាត់ព្រៃលិចវាលលិចវាលចូលព្រៃពេលឃ្លានបេះផ្លែឈើរុក្ខជាតិនានាធ្វើជាអាហារសម្លៀកបំពាក់រហែករយីរយ៉ៃអស់ប៉ុន្តែដោយហេតុកុមារនេះមានវាសនាល្អថ្ងៃមួយពួកទេពធីតាបានចុះមកលេងនៅលើភ្នំមួយនៅក្នុងបណ្ដាទេពធីតាទាំងនោះមាននាងទិព្វសូដាច័ន្ទមួយផង នាងកំពុងនាំគ្នាដើរកាច់ផ្កាតាមដងព្រៃចងជាបាច់ការព្រះពិស្ណុកាបានឃើញស្រីល្អៗដូច្នោះក៏នឹកថាអស់ពេលជាច្រើនឆ្នាំណាស់មកហើយដែលអញដើរចេញពីទីភូមិដែលមានមនុស្សលោកនៅអញឥតដែលបានជួបមនុស្សម្នាក់សោះសម្លៀកបំពាក់អញក៏រហែកដាច់ដាចហើយអញពុំអាចរកអ្វីមកផ្លាស់បានទេក្រៅពីយកស្លឹកឈើមកចងបិទបាំងខ្លួនដូច្នេះមនុស្សស្រីទាំងឡាយដ៏ល្អៗក្រៃលែងនេះមកពីឋានណា ជាពួកទេពធីតាឬគិតដូច្នេះហើយព្រះពិស្ណុកាគាត់ពួនស្ត្រីទាំងនោះបានដើរមកជិតដល់កុមារកុមារក៏លើកដៃបួងសួងឡើងបើក្នុងស្ត្រីជាទេពធីតាទាំងអស់ឥតមានម្ដាយខ្ញុំនៅក្នុងនេះផងទេ
xôm ỏi hóc hà từ càn thá lùm nơi kì vinh cùng ỏi miền xò lòi bần tác bởi miền mặt đài khí nhóm một nơi khnung tì nịp hóng khí nhóm xôm cùng ỏi mặt đài khí nhóm hóc hà từ chù mùi nâng kì ruột lúc buông xuống đôi chân chọc hỏi bởi bích nụ ca có rất chênh dâm nơi tờ rộng lên để những tiếp thích đa chẳng lúc cầm bông lên những tiếp thích đa chẳng lại ca bởi khơi cộng mạm đường lục có phép áp stu hó từ than lửa ọ nơ xo tài niên tấp sử đá chắn hó từ nâng kê bông ruột bởi bích nụ ca rất tới chạp áo niên sát sá chia tì bông phật những tấp sử đá chắn sẽ dàng khăn khăn thả ta cảm hào vấy mọc tam cổ rộng sẵn cật lực nhôm tiệt hơi khi bàn sau tục tục bàn rút bị tham mà lục hơi បរិយាយក៏មានមនុស្សលោកមកចាប់រឹតរត់ខ្ញុំជាថ្មីទៀតដូច្នេះព្រះពិស្ណុកាស្រែកឡើងថាម៉ែម៉ែខ្ញុំនេះត្រូវជាកូនម៉ែនាងទឹកស្ដាចាន់ស្គាល់កុមារថាជាកូនរបស់ខ្លួនពុតដោយសារសម្ដីដែលកុមារនិយាយដូច្នេះនាងក៏ទួញសោកអាណិតកូនជាខ្លាំងហើយមានវិជាទៅកាន់កូនម៉ែអត់មានស្អប់ខ្ពើមឪពុកកូនឯងទេម៉ែតែងនឹកមកកូននឹកឪពុកឯងពុំមានភ្លេច ព្រមទាំងអ្នកភូមិផងរបងជាមួយអតីតដែលម្ដាយធ្លាប់រស់នៅជាមួយប៉ុន្តែចិត្តជាទៀតធីតាពុំអាចនៅជាមួយមនុស្សលោកបានយូរទេរាល់ថ្ងៃម្ដាយទៅបំពេញកិច្ចនៅចំពោះមុខព្រះភ័ក្រព្រះឥន្ទ្រាធិរាជគឺសូមអង្វរឲ្យព្រះអង្គប្រទានពរដល់កូននិងឪពុកកូនឯងកុំបីខានមិនតែប៉ុណ្ណោះម្ដាយបានទាំងទូលសូមព្រះឥន្ទ្រឲ្យព្រះអង្គមេត្តា ពេលដែលថ្លែងពីសេចក្តីនឹករលឹករួចហើយនាងទិព្វសូដាច័ន្ទក៏បាននាំពីស្នុកាទៅឋានទេវតានៅពេលដែលព្រះឥន្ទ្រាធិរាជយាងចេញមកតាមនោះទ្រង់ទតឃើញកុមារទ្រង់សួរទៅនាងទិព្វសូដាច័ន្ទថាតើមនុស្សនេះជាអ្វីបានជានាងនាំមកដល់ក្នុងប្រាសាទយើងនាងទិព្វសូដាច័ន្ទទូលថាជាបុត្រខ្ញុំម្ចាស់កាលដែលខ្ញុំម្ចាស់ចុះទៅនៅឯឋានមនុស្សលោករៀបការជាមួយលោកតាលឹមសេង នាងទិព្វសូដាច័ន្ទបានទូលព្រះអិនបន្ថែមថាបុត្រខ្ញុំម្ចាស់មានការប៉ិនប្រសប់ណាស់គឺចេះគូចេះឆ្លាក់នាំឲ្យមនុស្សលោកមានសេចក្តីកោតសរសើរស្ញប់ស្ញែងជាក្រៃលែងប៉ុន្តែទោះតែកូនខ្ញុំម្ចាស់ចេះចំណេះទាំងនេះឲ្យឥតមានបានរៀនពីគ្រូណាសោះគឺវាចេះដោយសារកំណត់វាតែម្ដងព្រះអិនឆ្លើយថាមែនហើយមនុស្សលោកណាចេះវិជាឥតគ្រូលោកប្រដូចនឹងមនុស្សឈួត បើដូច្នេះចុះឯងនាំកុមារនេះទៅជួបនឹងទេវបុត្ររោងជាងឈើគេនឹងរៀនកុមារឲ្យចេះមុខវិជ្ជាផ្លែកផ្លែកសិនរួចសូមឲ្យកុមារត្រឡប់ទៅតាមមនុស្សលោកវិញព្រោះកុមារមានសេចក្តីជាមនុស្សលោកពុំអាចមកនៅក្នុងទីឋាននេះរហូតទៅបានទេព្រះពិស្ណុកាក៏ទៅជាមួយទេវបុត្រដែលជាអ្នកបច្ចេកទេសខាងវិជាសិល្បៈនិងខាងសំណង់យុវជននោះខំរៀនគូររៀនឆ្លាក់រៀនលេងភ្លេងអំពីសំណាក់ទេវបុត្រជាគ្រូទាំងនោះ បានចេះចាំស្ទាត់សពគ្រប់ទាំងអស់គឺចេះសង់នាវីអាចបើកបរលើគោកបានចេះឆ្លាក់ប្រាក់ឆ្លាក់មាសចេះស្លដៃគ្រប់យ៉ាងចេះវិជាលេខទឹកហើយទឹកនោះបើកណាគេចាក់រីលើដីឥដ្ឋដីនោះនឹងคลายទៅជាថ្មសរុបសេចក្តីទៅគឺបានចេះចាំទាំងអស់នៅមុខវិជាទាំងឡាយណាដែលទេវបុត្របានបង្រៀនហើយទេវបុត្របាននិយាយលើកទឹកចិត្តកុមារដូច្នេះទៀតផងថា កិច្ចការដែលអ្នកបានចេះធ្វើទាំងប៉ុន្មាននេះអាចគង់ឋិតថេរនៅបានអស់ពេលជាច្រើនពាន់ឆ្នាំហើយចំណែកការងាររបស់ខ្ញុំវិញអាចមានជីវិតត្រឹមមួយរជ្ជកាលស្ដេចមួយព្រះអង្គមួយព្រះអង្គប៉ុណ្ណោះទេឧបមាថាបើព្រះមហាក្សត្រអង្គណាមួយបានសោយរាជសម្បត្តិហើយទ្រង់សោយបរិហារតីឲ្យខ្ញុំសង់ប្រាសាទថ្វាយខ្ញុំអាចសង់ថ្វាយបានមួយរំពេចប៉ុន្តែនៅថ្ងៃដែលព្រះមហាក្សត្រអង្គនោះទ្រង់សោយទីបង្គត់ទៅ ប្រាសាទនោះក៏ត្រូវរលាយបាត់ក្នុងពេលនោះដែរដូច្នេះឃើញថារឹកអំណាចរបស់ឯងមានអានុភាពខ្លាំងលើសលប់លើរឹកអំណាចរបស់យើងទេវបុត្រក៏នាំសេចក្តីទៅក្រាបទូលព្រះឥន្ទ្រាធិរាជអំពីលទ្ធផលដ៏ប្រសើរក្រៃលែងដែលបានកើតមានអំពីការអប់រំព្រះពិស្ណុកាព្រះឥន្ទក៏ទ្រង់ព្រះសពរិហារតីហើយទ្រង់ទទួលស្គាល់ថាព្រះពិស្ណុកានឹងទៅជាអប់រំអ្នកបង្ហាត់បង្រៀនមនុស្សលោកទាំងអស់ដែលកាន់ព្រះពុទ្ធសាសនា ការព្រះអិនមានព្រះបន្ទូលមកដល់ត្រង់នេះព្រះអង្គនឹកឃើញដល់ព្រះកេតុមាលាហើយព្រះអង្គក៏ទ្រង់ហោះចុះមកកាន់ប្រទេសកម្ពុជាពួកអ្នកយាមក៏រត់ទៅទូលព្រះបាទទេវង្សអស្ចារ្យថាមានសត្វពំដែលស្គាល់ចុះមកពីឋានទេវតាមានភៀបដូចមនុស្សប៉ុន្តែមានពណ៌ខៀវមានពលឺចាំងដូចភ្លើងបានចូលក្នុងប្រាសាទព្រះបាទទេវង្សអស្ចារ្យយាងប្រញាប់តម្រង់ទៅប្រាសាទព្រះអង្គហើយទ្រង់បានស្គាល់ថាជាព្រះអិន ព្រះរាជាក៏លុតជង្គង់ថ្វាយបង្គំពេលនោះព្រះអិនសួរព្រះរាជាថាតើព្រះអង្គបានស្គាល់ព្រះរាជបុត្រយើងឬទេព្រះបាទទេវង្សអស្ចារ្យទូលថា
tuul prem angkum pum dai skwa te pran suu kal dai pre ong ke tok melia tong pre samphop ta mien a phet duich madaich prabat te wong ochcha tu tha khoeng pon lue khieu liet santheng neu leu me ruich srap tae mien kamrom phka thleak mong leu akya mahasei tuul prem angkum hai to mok akya mahasei tuul prem angkum mien phtei puh ឥឡូវប្រសូតបុត្រមកសន្មតនាមថាកេតុមីលាឥឡូវមានវ័យចម្រើនហើយព្រះអិនមានបន្ទូលថានឹងហើយគឺជាកូនយើងវាចុះមកបដិសន្ធិឮដូច្នោះព្រះបាទទេវងអស្ចារ្យទ្រង់ក៏ត្រាស់ហៅព្រះកេតុមីលាឲ្យចូលមកព្រះអិនក៏ចាប់លើកព្រះរាជកុមារឲ្យអង្គុយលើព្រះអរូរួចទ្រង់មានព្រះបន្ទូលថាពីដើមយើងឈ្មោះថាមនុស្សយើងបានស្ថាបនាផ្លូវថ្នល់ស្ថាបនាទំនប់ទឹកសង់សាលាសង់ស្ពានយើងបានធ្វើបុណ្យដាក់ទានដល់អ្នកក្រីក្រលំបាកដោយផលនេះយើងបានទៅកើតជាព្រះអិនដូច្នេះយើងមានចិត្តនឹកមកដល់ប្រទេសកម្ពុជាណាស់ព្រោះជាប្រទេសទើបនឹងកើតឡើងថ្មីថ្មីហើយតាំងពីពេលនោះមកដល់ឥឡូវនេះគ្មានមនុស្សខ្លាំងពូកែណាម្នាក់មកនៅក្នុងប្រទេសនេះសោះដូច្នេះយើងនឹងជួយធ្វើឲ្យឯងបានសប្បាយហើយឲ្យមានអាយុវែងផងត្បិតអីមនុស្សលោកសម័យនេះអាយុខ្លីណាស់គំរោមមាននរណាអាយុបាន100ឡើយយើងនឹងនាំយកឯងទៅក្នុងប្រាសាទយើងហើយឲ្យឯងចុះមុជទឹកក្នុងអាងមួយដើម្បីឲ្យបានអាយុវែងព្រះអិនក៏លើកព្រះកេតុមីលាហោះទៅកាន់ឋានទេវតានៅក្នុងសួនច្បារនៃព្រះអិនមានអាងទឹកមួយព្រះអិនក៏យកព្រះកេតុមីលាទៅឲ្យមុជទឹកក្នុងអាងនោះមួយថ្ងៃ7ដងលុះត្រាតែគ្រប់7ថ្ងៃបន្ទាប់មកព្រះអិននាំព្រះកេតុមាលាចូលទៅក្នុងប្រាសាទព្រះអង្គរួចព្រះអិនអញ្ជើញទេវតាជាព្រាម7នាក់ឲ្យមកសូត្រសែកមន្តគាថានិងប្រោះព្រំទឹកមន្តលើព្រះកេតុមាលាដើម្បីឲ្យបានអាយុជាង100ឆ្នាំកាលបើពិធីនេះបានចប់សគ្រប់ហើយព្រះអិនក៏ទ្រង់បង្គាប់ឲ្យគេទៅបរិជ្ជរតបញ្ជីព្រះកេតុមាលាបោហោះព័ទ្ធជុំវិញប្រាសាទព្រះអង្គដើម្បីឲ្យព្រះកេតុមាលាអាចមើលឃើញលម្អប្រាសាទសពគ្រប់ទាំងអស់កាលបើព្រះកេតុមាលាបានសង្កេតមើលប្រាសាទព្រះអិនសពគ្រប់អស់ហើយនាយសារថីនាំព្រះកេតុមាលាទៅមើលក្រោលគោសួរទៀតព្រះអិនក៏សួរទៅព្រះកេតុមាលាថាអ្នកពេញចិត្តនឹងអ្វីៗដែលអ្នកបានឃើញឬទេព្រះកេតុមាលាទូលថាទូលបង្គំមានសក្តីស្ញប់ស្ញែងណាស់ព្រះអិនមានបន្ទូលថាដូច្នេះយើងប្រគល់អាណាចក្រកម្ពុជានេះឲ្យឯងហេតុនេះបើឯងពេញចិត្តនឹងប្រាសាទណាមួយដែលឯងបានឃើញហើយចង់សង់ប្រាសាទមួយនៅប្រទេសកម្ពុជាឲ្យល្អដូចនេះចូលឯងគ្រាន់តែនឹកក្នុងចិត្តទៅយើងនឹងបញ្ជូនស្ថាបនិកម្នាក់ឲ្យទៅសាងសង់នៅក្នុងប្រទេសឯងមួយរំពេចព្រះកេតុមាលាពេញចិត្តប្រាសាទមួយដែលមានលម្អអស្ចារ្យគឺក្រោលគោព្រះអិនព្រះអិនក៏ទ្រង់ព្រះសម្រួលថាក្រោលគោនេះជារបស់ល្អចំពោះភ្នែកចៅឯងហើយឬហើយទ្រង់មានព្រះបន្ទូលទៅកាន់ព្រះពិស្ណុកាថាចៅឯងជាមនុស្សលោកពុំអាចស្ថិតនៅក្នុងឋានលើនេះបានរហូតទេយើងនឹងបញ្ជូនចៅឯងទៅប្រទេសកម្ពុជាហើយឯងទៅសង់ប្រាសាទឲ្យព្រះរាជបុត្រយើងមួយឲ្យមានសោភ័ណភាពល្អជាងក្រោលគោយើងកាលបើចៅឯងសង់រួចស្រេចហើយយើងនឹងចុះទៅធ្វើជាអធិបតីក្នុងពធារៀបអភិសេកព្រះរាជបុត្រយើងឲ្យឡើងសោយរាជកាលបើព្រះពិស្ណុកាបានពិនិត្យមើលក្រោលគោព្រះអិនសពគ្រប់ហើយព្រះអិនទ្រង់ក៏ព្រះរាជបញ្ជាឲ្យគេរៀបចំទឹមព្រះរាជរដ្ឋព្រះអង្គបញ្ជីព្រះកេតុមាលានិងព្រះពិស្ណុកាចុះមកកាន់ផែនដីត្រង់ប្រទេសកម្ពុជាព្រះពិស្ណុកាក៏ចាប់សង់ប្រាសាទភ្លាមនៅពុទ្ធសករាជ620លោកបានបង្កប់ឲ្យជីកស្នាមភ្លោះយកអាចដីចាក់កលើគ្នាយ៉ាងខ្ពស់រួចទៅព្រះពិស្ណុកាយករូបចម្លាក់ផ្សេងៗទៅផ្ដិតលើដីនោះគ្រប់ទិសទាំងអស់ការសង់ប្រាសាទព្រះពិស្ណុកាឥតចាំបាច់ចងរន្ទាដាំសសរមួយម្ដងមួយម្ដងដូចយើងទេគឺលោកយកដីមកកសង់ជាប្រាសាទ5ជាន់តែម្ដងទើបយកទឹកថ្នាំលាយទៅលាបពីលើតួប្រាសាទដីទាំងមូលប្រាសាទក៏คล้ายទៅជាថ្មអាស្រ័យហេតុនេះហើយបានជាយើងឃើញត្រង់វងកោងនៃដំបូលប្រាសាទឥតមានរនូតឬសសរត្រពីក្រោមលោកកាស្ថាបនាបានរួចស្រេចកាលណាព្រះពិស្ណុកាក៏លាបថ្នាំលើរូបចម្លាក់ទាំងនោះតម្រូវឲ្យលាបពណ៌ផ្សេងៗធ្វើឲ្យប្រាសាទមានលម្អយ៉ាងត្រចះត្រចង់គឺល្អដូចជាក្រោលគោព្រះអិនព្រះកេតុមាលាពេញចិត្តនឹងប្រាសាទនោះណាស់បានពោសរសើរព្រះពិស្ណុកាជាច្រើនហើយបានសូមឲ្យព្រះពិស្ណុកាសង់ប្រាសាទឯទៀតជាច្រើនដោយមានរូបចម្លាក់យ៉ាងឆើតឆាយ
ព្រះអន្ទ្រាធិរាជដោយមានពួកទេវតាជាច្រើនតាមដង្ហែផងបានយាងចុះមកឋានក្រោមប្រសិទ្ធពរអភិសេកបរិជ្ជបុត្រព្រះអង្គហើយព្រះអង្គក៏ថ្វាយព្រះនាមថាអរិទ្ធពលពីហទីនរួចទ្រង់ហៅប្រទេសខ្មែរយើងថាកម្ពុជាដោយសព្វថ្ងៃនេះបានអត្ថបទនេះគឺដកស្រង់ចេញពីប្រជុំរឿងព្រេងខ្មែរភាគទី 5 ក្រោយពីប្អូនៗបានស្ដាប់នៅការនិទានរឿងនេះហើយអញ្ចឹងយើងមានសំណួរចំនួន7នាំសំណួរទី1ហេតុអ្វីបានជានាងទឹកស្ដាចាន់ចុះមករស់នៅជាមួយតាលឹមសេងឯថាមនុស្សលោកសំណួរទី2តើនាងទឹកស្ដាចាន់ទូលព្រះអិនដោយបរិក្លាស់អំពីព្រះពិស្ណុកាតើព្រះពិស្ណុកាបានរៀនវិជ្ជាអ្វីខ្លះនៅទីនោះសំណួរទី3តើដំណើររឿងតើអតីតជាតិរបស់ព្រះអិនគឺជានរណា ហេតុអ្វីបានជាព្រះអង្គបានកើតជាព្រះអិនសំណួរទី4ចូលបង្ហាញពីបច្ចេកទេសត្រួសត្រាសក្នុងការកសាងប្រាសាទរបស់ព្រះពិស្ណុកាសំណួរទី5ចូលបង្ហាញកាលអាកាសរបស់រឿងសំណួរទី6ចូលរកប្រធានរឿងនិងមូលបញ្ហារបស់រឿងសំណួរទី7តាមពិតតើព្រះពិស្ណុកាតំណាងឲ្យនរណាហេតុអ្វី សំណួរទី8ចូលស្រង់ពាក្យដែលជានាមតាមប្រភេទនីមួយៗឲ្យបានយ៉ាងតិច2ពាក្យបានជានាងទិព្វស្ដាច័ន្ទចុះមករស់នៅជាមួយតាលឹមសេងព្រោះនាងទិព្វស្ដាច័ន្ទបានបេះផ្ការបស់តាលឹមសេងចំនួន6តោងហើយត្រូវព្រះអិនបណ្ដេញពីឋានសួគ៌ឲ្យមករស់នៅបម្រើតាលឹមសេងរយៈពេល6ឆ្នាំ ចំណុចទី2នាងទិព្វស្ដាច័ន្ទបានទូលព្រះអិនថាបុត្រខ្ញុំម្ចាស់មានការប៉ិនប្រសប់ណាស់គឺចេះគូចេះឆ្លាក់នាំឲ្យមនុស្សលោកមានការកោតសរសើរក្រៃលែងប៉ុន្តែទោះតែកូនខ្ញុំម្ចាស់ចេះចំណេះទាំងនេះដោយឥតមានគ្រូសោះគឺចេះដោយសារកំណត់វាតែម្ដងព្រះពិស្ណុកាបានរៀនវិជ្ជាខាងសិល្បៈនិងសំណង់នៅឋានទេវតាបានយ៉ាងស្ទាត់ជំនាញចំណុចទី3តាមដំណើររឿងអតីតជាតិរបស់ព្រះអិនគឺឈ្មោះថាមេនុប ដោយសារព្រះអង្គខិតខំស្ថាបនាផ្លូវថ្នល់ទំនប់ទឹកស្ពានសាងសង់សាលារៀននិងធ្វើបុណ្យដាក់ទានដល់ជនក្រីក្រទើបបុណ្យកុសលទាំងនោះធ្វើឲ្យបានទៅកើតជាព្រះអិននាឋានសួគ៌ចំណោយទី4បច្ចេកទេសសាងសង់ប្រាសាទរបស់ព្រះពិស្ណុកាជាដំបូងលោកបានបង្កប់ឲ្យគេជីកស្នាមផ្លោះយកអាចដីមកកូរលើគ្នាឲ្យខ្ពស់ ទើបយករូបចម្លាក់ផ្សេងៗទៅផ្ដិតលើដីនោះគ្រប់ទិសការសាងសង់នេះពិស្ណុកាមិនបានចងរន្ទាដាំសសរម្ដងមួយម្ដងមួយទេគឺលោកយកដីមកកសង់ជាប្រាសាទតែម្ដងទើបយកទឹកថ្នាំដែលលីរួចមកលាបលើតួប្រាសាទដីទាំងមូលប្រាសាទក៏คล้ายទៅជាថ្មរឹងមាំតែម្ដង ចំណុចទី5កាលកាសនៃរឿងយើងឃើញថាដំណើររឿងប្រព្រឹត្តទៅនៅឋាន2គឺឋានព្រះអិននិងឋានមនុស្សលោក ដោយបានបង្ហាញតាមរយៈទីកន្លែងមួយចំនួនដូចជាប្រាសាតព្រះអិនសួនច្បារតាលឹមសេងក្រៅគោព្រះអិនអាងទឹកសួនច្បារព្រះអិនប្រាសាតព្រះបាទទេវងអស្ចារ្យប្រាសាតអង្គវត្តជាដើមហើយតាមដំណើររឿងយើងអាចសន្និដ្ឋានបានថាដំណើររឿងប្រព្រឹត្តទៅអស់រយៈពេលប្រហែលជាង 20ឆ្នាំចម្លើយទី6 តាមពិតព្រះពិស្ណុកាតំណាងឲ្យបុព្វបុរសខ្មែរដែលមានទេពកោសលខ្ពស់គ្មានគេប្រៀបដែលបានសាងប្រាសាទល្អប្រណិតជាច្រើនឥតគណនីនៅលើទឹកដីខ្មែរពិសេសប្រាសាទអង្គរវត្តនេះតែម្ដងដោយសារភាពល្អល្អះឥតខ្ចោះរបស់ប្រាសាទអង្គរវត្តនេះហើយដែលធ្វើឲ្យមានការប្រៀបប្រដូចទៅនឹងឋានទេវតាចម្លើយទី7 ពាក្យជានាមក្នុងអត្ថបទដូចជានាមសាធាឧទាហរណ៍ទេពធីតាមនុស្សនាមអសាធា ទឹកស្ដាច័ន្ទព្រះពិស្ណុកានាមកសក្តីកោសសាសក្តីស្ញប់ស្ញែងនាមកាអ្នកយាមអ្នកស្រុកសូមខ្ញុំអរគុណមានចំណងរបស់ខាងកម្មការណាមួយអាចខមមិនក្នុងខាងក្រោមវីដេអូបានហើយខ្ញុំសូមតបតាមលទ្ធភាពខ្ញុំអាចឆ្លើយបានជួបគ្នានៅឱកាសក្រោយទៀតបាទសូមអរគុណច្រើន